េនប្រងព្រឹត្តកោបណ្ដាគុណផ្មៃអស្ចារគុណណាស្រ័យក្បាត់ទី2ទី1Yeah.
ឃើញបើអត់មើលនេះនៅយោដាក់បាយជឿចាក់ចាក់ពីតាក់ទីមកជីតាក់ក្រោជួនតែម្ដងដោយជុំទៅលើការប្រកួត3ទឹកនៅក្នុងជុំទី1លោកចែកក្រុមទាំង5រូបផ្ដល់បន្ទុកឈ្នះចាញ់ដោយឯកឆាក់អ្នកបន្ទុកឡើងទៅបាច់ជាមួយនឹងគីងកុងអេលីសាអមអមសាទរកីឡាករ